មួយក្មួយឯងនៅនេះណាអត់មានភ័យព្រួយក្រក់ខ្លោងទេគ្រាន់តែមកអង្គុយប៉ុណ្ណឹងចង់ខ្ជិលផងនោះមិត្តភក្តិយើងនោះជាដែរនោះកំពុងតែរត់រត់ក្រក់ខ្លោងណាហើយមកងាប់ហ្មងណាក្មួយឯងគ្រាន់តែហេវតិចប្រមានោះខាងតិចប្រមារត់អត់មានកន្លែងដេកទេម៉ែឪចាស់ចាស់ហើយអូសដល់ទៅទេអ្នកដែលធ្វើរាជការអាចទទួលមរណភាពទឹកដេកក្រុមតង់សុទ្ធតែវុះអត់មានបន្ទប់ទឹកអត់មានទឹកហូបអត់មានបាយទូទៀនអាហ្នឹងមួយយ៉ាងនោះអាពីពីលើវាទម្លាក់គ្រាប់មកតាមត្រូនទម្លាក់គ្រាប់តាមអាយន្តហោះ S16 នោះគ្រាប់ឡោនោះអា155នោះវាវេទនាប៉ុណ្ណាមួយឯងមើលខ្លាចនៅពីក្រោយតបយើងការពារមិនណែកាន់កាន់ទុកកាន់ទុកវរៈកងតបយើងស្លាប់យកគ្រូទៅពាក់គ្រាប់ណាព្រោះនៅលើភ្នំណាក្នុងដៅត្រង់សេសិតទឹកពាក់កណ្ដាលខ្លួនពេលខែភ្លៀងឥឡូវនេះប្រឈមនឹងមុខយកខាងប្រឈមនឹងផ្សែងពុលដែលវាបាញ់ចេញពីលើយន្តហោះគ្រប់រឿងទាំងអស់ក្មួយឯងសម័យមើលបើសិនជាឪពុកយើងបងយើងពូយើងមៀមីងយើងកំពុងតែនៅក្នុងក្មួយឯងមានអារម្មណ៍យ៉ាងម៉េចបាទឪពុកយើងនៅក្នុងកំពុងតតាំងតទល់មិនដឹងបារម្ភយ៉ាងម៉េចខ្លះថាឪពុកអញយ៉ាងម៉េចតាអញយ៉ាងម៉េចណាក្មួយឯងសម័យមើលកំពុងទៅគ្រាប់ឲ្យយ៉ាងតនេះនៅកនេះនៅបាញ់នោះវាអត់ស្ដាប់អង្គការសហប្រជាជាតិអត់ស្ដាប់ពិភពលោកថាអានោះគាត់ឈប់បាញ់វាអនុវត្តអត់ព្រមទេសពីអាវុធវាច្រើនណាស់មនុស្សវាច្រើនណាស់71លានយើង17លានយើងក្បាលមួយកតុយ7វាក្បាល7កតុយ1ហ្នឹង71លានយើង17លានហើយវាសិតតែកំភ្លើងអាធំធំមកពីលើមេឃផងអីផងណែឃើញទេយើងតិចមែនយើងខ្លាំងបាទកើតបើយើងខ្សោយទៅរួចទេក្មួយទៅរួចទេក្មួយឯងត្រូវពឹងវាសនាក្មួយឯងឪពុកម្ដាយពឹងលើក្មួយឯងគាត់បដាយបដាយគ្រប់ហើយគាត់ជំរុញក្មួយឯងឲ្យមកលោកគ្រូបដាយបដាយទៀតបើក្មួយឯងស្រឡាញ់ប្រទេសជាតិស្នេហាជាតិក្មួយឯងត្រូវពឹងរៀន